សិផលរបស់នាយករតនាតម្រូវឲ្យមានការអានសិផលសំណងអនុសាវរីយ៍អញ្ចឹងខ្ញុំសូមជ្រើសរើសយកវគ្គទី3សំណងអនុសាវរីយ៍ដែលមានការនិយាយពីកំណត់ហេតុរបស់នារដ្ឋចំពោះ139ដល់150អូខេអញ្ចឹងចាប់ផ្ដើមអ្នកនរគ្នាណារឿងហេតុនៃការឡើងតាំងពីឆ្នាំ1នោះការនៅរៀនថ្នាក់វិទ្យាល័យខ្ញុំនឹងពិសេសធ្លាប់ជាមិត្តល្អនឹងគ្នាទំនាក់ទំនងរបស់ពួកយើងទាំងពីរបន្តកាន់តែល្អនៅពេលដែលយើងចាប់ផ្ដើមរៀនថ្នាក់បរិញ្ញាបត្រឆ្នាំទី1ជាមួយគ្នាការលោកខ្ញុំមានមិត្តភក្តិច្រើនណាស់ហើយមិត្តល្អបំផុតរបស់ខ្ញុំមានតែ2នាក់ទេម្នាក់គឺវិសេសនិងម្នាក់ទៀតគឺនិច្ចការខ្ញុំប្រស្នានៅវិសេសជាងនិច្ចការទៅទៀតខ្ញុំចាំបានតាមនោះនិច្ចការនិងវិសេសមិនទាន់ស្គាល់គ្នាទេពួកគេទាំងពីរនាក់ចាប់បានស្គាល់គ្នានិងស្និទ្ធស្នាលគ្នាក្រោយពេលដែលខ្ញុំចាប់បានកិច្ចមុខពីវិសេសកំណងដោយសារតែភាពកំសាន្តរបស់ខ្ញុំគឺខ្ញុំខ្លួនឯងដែលទីនិច្ចការធ្វើជាអ្នកកណ្ដាលរវាងខ្ញុំនិងវិសេសដោយសារតែចង់ជួយជ្រោមជ្រែងស្នេហាដែលគ្មានភាពខ្លាំងរបស់ខ្ញុំទៅនិច្ចការត្រូវតែអ្នកបងទៅស្និទ្ធស្នាលជាមួយបរិយាដែលមានមិនស្គាល់ពីមុនគេទាំងពីរក៏មានឱកាសស្និទ្ធស្នាលគ្នាគេសន្មតគ្នាចិត្តមិនខំទេខ្ញុំទេដែលខំព្រោះតែកំសាកមិនហ៊ានប្រឈមខ្ញុំជ្រើសយកភាពកំសាករហូតមកខ្ញុំមិនដឹងទេថាហេតុអ្វីខ្ញុំត្រូវធ្លាក់ក្នុងអនុស្នេហ៍របស់មិត្តភក្តិខ្លួនឯងខ្ញុំស្រឡាញ់វិសេសខ្ញុំស្រឡាញ់គេយ៉ាងខ្លាំងសម័យកាលនោះនៅតាំងតាយ៉ាងឡើយកូនស្រីមិនគួរមានសង្សារឬសូម្បីតែមានចិត្តលោភរងក៏មិនគួរផងតែខ្ញុំខ្លាំងខ្លាគួរខ្ញុំបំពេញដល់សរសេរសម្បត្តិសំសេចក្តីស្នេហាពីបរិយាទៅវិញអើខ្ញុំអើយនារីសម័យនោះតាមមានប្រមាណនេះគឺចិត្តស្រឹងដូចខ្ញុំដែរទីបំផុតក៏ត្រូវគេបដិសេធវាជាលើកទីមួយនៅក្នុងជីវិតខ្ញុំពិតជាឈឺចាប់ដល់ទឹកចិត្តមិនបានក្មេងស្រីទៅតែអាយុមិនទាន់20ខ្ញុំអាចត្រឹមតែមានចិត្តចង់បង្កើតស្នេហាតែមិនមានចិត្តរងមួយអាចទប់ទល់នឹងសេចក្តីខកចិត្តព្រោះស្នេហាបានទេខ្ញុំមានភាពខ្លាចខ្លាមកពីណាទៅប្រឈមការបាក់ទាំងនោះជ្រើសយកភាពកំសាកខ្ញុំត្រូវរត់គេចភ្លាមភ្លាមខ្ញុំព្រមទៅណាក៏បានឲ្យតែបានគេចផុតពីការបាត់មួយនោះដើម្បីគេចពីមិត្តភក្តិដែលដឹងគ្រឿគេចពីសេចក្តីអាម៉ាស់មួយនេះខ្ញុំមានតម្លាខ្លួននៅក្នុងរង្វង់គ្រួសារតែប៉ុណ្ណោះជាកូនស្រីតូចក្នុងគ្រួសារ3ខ្ញុំគ្មានបងគ្មានអូនជួយស្ដាប់រឿងរ៉ាវរបស់ខ្ញុំទេមានតែម៉ាក់ប៉ាមីងពូនិងម៉ាក់ធំតាអាចយករឿងផ្សេងផ្សេងទៅវិភាគសំនៅប៉ុនម្នាក់បានលោកប៉ានិងលោកពូតែគេគូរឿងឲ្យខ្ញុំប្រកាន់ជួបទំនៀមទម្លាប់បើគាត់ដឹងរឿងទាំងនេះមុខតែមិនមានលទ្ធផលល្អដូច្នេះគ្រប់យ៉ាងនៅក្នុងរឿងមួយនេះគឺខ្ញុំគិតពិចារណាម្នាក់ឯងធ្វើតាមសម្រាប់ចិត្តឲ្យខ្លួនឯងនឹងនិយាយតែមួយនោះម៉ាក់មីងគ្រាន់តែទូរស័ព្ទមកបបួលឲ្យខ្ញុំទៅទំនៀមគាត់នៅបាត់ដំបងនេះខ្ញុំក៏យកព្រមដែលគ្មានការស្ដាប់ស្ដើមឲ្យបន្តិចសោះខ្ញុំគិតថានោះជាឱកាសរបស់ខ្ញុំពិបាកចិត្តជាបាក់ចិត្តហើយកាលនោះខ្ញុំបានទៅសម្រាប់ជាបារមីចិត្តនៅពេលម៉ាក់មីងបានរយៈពេលខ្លីម៉ាក់ធំក៏ទៅប្រសាទលងរងឲ្យខ្ញុំបានមករស់នៅប្រទេសកាណាដាជាមួយគាត់កាលនោះខ្ញុំមិនបានដឹងទេថាទាំងនោះជាគម្រោងរៀបចំទុកជាមួយរបស់ម៉ាក់ប៉ានិងម៉ាក់ធំឡើយវាមិនគួរឲ្យជឿដែរគ្រាន់តែឆ្លើយប្រមួយម៉ាក់សំណងឯកសារផ្សេងៗបានរៀបចំរួចរាល់ជាស្រេចរងចាំតែថ្ងៃហោះហើរតែប៉ុណ្ណោះតាមនោះជាពេលវេលាដែលខ្ញុំត្រូវខ្សែខ្លាំងណាស់ខ្ញុំត្រូវតែប្រមដែលគ្មានការពិចារណាអ្វីទាំងអស់ខ្ញុំធ្វើការសម្រេចចិត្តនិងសន្យាដែលក្នុងរយៈពេលដ៏ខ្លីព្រោះខ្ញុំមិនអាចទ្រាំមានវត្តមាននៅលើទឹកដីតែមួយជាមួយមនុស្សដែលគេមិនស្រឡាញ់ខ្ញុំបានទេនរណាតែដឹងវិជ្ជការជួយនាំសម្បត្តិរបស់វិសេសមកដល់ខ្ញុំម្ដងហើយម្ដងទៀតសម្បត្តិមួយដែលគេសារភាពថាស្រឡាញ់ខ្ញុំវាមកយឺតជាងចូលសម្រេចចិត្តរបស់ខ្ញុំទៅហើយខ្ញុំត្រូវយកតារំខប់ផងខកបំណងផងមនុស្សម្នាតែគោរពការសម្រេចចិត្តនិងពីសន្យាជាផងដូចជាខ្ញុំនេះมันអាចឡើយដែលមិនគិតថាការប្រែវៃៗដែលបាននិយាយហើយនោះទេស្នេហាសម័យសរសេរសម្បត្តិទឹកជីវិតយ៉ាងខ្លាំងណាស់សម្រាប់មនុស្សចិត្តដៃដូចជាខ្ញុំចិត្តដៃចិត្តរឹងចិត្តម្នាខាងតែចិត្តដាច់ទៀតខ្ញុំពិតជាមិនស្គាល់សោះអត្រាបំផុតមួយគឺចិត្តកំសាព្រោះតែស្រឡាញ់ពិសេសពេកទំសើពេកខ្ញុំតែតែខ្លាចក្នុងការប្រឈមនឹងការពិតមិនល្អទេណាយដែលអាចកាត់ឡើងបានរវាងខ្ញុំនឹងពិសេសភាពឯកខ្លាចនោះចេះតែនាំឲ្យខ្ញុំធ្វើតែរឿងកំសាជាច្រើនកន្លងមកខ្ញុំធ្លាប់ទទួលយកមិនបានពេលដែលពិសេសបដិសេធស្នេហាខ្ញុំក៏ដើរកំសាបាត់ឱកាសខ្លួនឯងក្នុងការទទួលយកការពិតក្នុងស្នេ
រឿយរឿយពាក្យប៉ុន្មានម៉ាត់របស់អ្នកជំនាញរួមបន្ថែមការគិតអវិជ្ជមានរបស់ខ្ញុំពីមុនជាការបញ្ជាក់ខ្លួនឯងឲ្យអត់ចិត្តជ្រៀតជ្រែកនោះនៅអសង្ឃឹមជាច្រើនឆ្នាំព្រោះតែខ្លាចទទួលបានការបាត់មួយនេះដែលត្រូវគេកុហកមកប្រាំងខ្ញុំសុខចិត្តនឹងមកឱកាសស្ដាប់ការបកស្រាយរបស់គេទាំងពីរនាក់កន្លងមកពេលនេះសូមមកខ្ញុំហើយការគិតតែម្នាក់ឯងពីឆ្នាំម្នាក់ឯងថាគេទាំងពីរនេះតំណងជាមួយគ្នានៅរួមគ្នាបកប្រាស់មនុស្សចិត្តរបស់ខ្ញុំបូករួមការគ្មានប្រាសិតទឹកក្តីទាំងម្នាក់ឯងចំពោះតំណងមនុស្ស3នាក់វាបានផ្ដល់ផលឲ្យខ្ញុំហើយគឺវិបលិសរៃបែបនេះហើយខ្ញុំស្ដាយណាស់មកពីមុនមកខ្ញុំមិនរត់គេខ្ញុំប្រហែលអាចទទួលបានការប៉ັດដ៏ល្អមួយបើការប៉ັດរវាងយើងទាំង3ប៉ັດមិនដូចគណិតគំនិតអវិជ្ជមានរបស់ខ្ញុំទេម្ល៉េះពេលនេះកន្លងមកមិនធ្វើឲ្យខ្ញុំបានដើរទៅមុខជាមួយស្នេហាមួយនោះបាត់ទាំងហើយបាត់ទៅទៅវិញភាពមានញាក់ចិត្តដែរនាំខ្ញុំរំលាយស្នេហាដំបូងរបស់ខ្ញុំដែលដៃឯងអើបាស្កេតថាលោកពិតជាបានបញ្ជាក់ថាមិនសេះខុសឆ្លងខ្ញុំជាការប៉ັດមិនមែនជាការដាក់ទៀនពីវិជ្ជការទេនោះដូច្នេះក្នុងរឿងនេះគេទាំងពីរគ្មានកំហុសទេអ្នកខុសគឺខ្ញុំតែម្នាក់គត់សូមឲ្យតែខ្ញុំត្រូវរួមនៅឯកាអស់រយៈពេលជាច្រើនឆ្នាំឆ្នាំនោះខ្ញុំបានធ្វើជាមនុស្សចិត្តណាស់ខ្ញុំខកខានកាត់ដាច់ទំនាក់ទំនងស្នេហានិងមិត្តភាពទាំងអស់ខ្ញុំបានហាមគ្រួសាររបស់ខ្ញុំមិនឲ្យមិត្តភក្តិណាម្នាក់អាចមកពីដំណឹងរបស់ខ្ញុំសោះទោះបីជាខ្ញុំបានថាគេទាំងពីរបានជាយាងយ៉ាងណាក៏ដោយចុះពេលនេះសូមមកខ្ញុំហើយពេលនេះស្ដាយក្រោយក៏ហួសពេលដែរខ្ញុំខកអនុតិកាធ្វើជាវិបដិសារីមួយនោះមិនណាច់ខ្ញុំមិនបាត់ឡើយភាពកំសាកការតែកវេះរបស់ខ្ញុំកន្លងមកបានបន្សល់ពីព្រះស្រាំដល់មិត្តភាពរបស់ពួកយើងទាំងបីនិងមនុស្សចិត្តណាមិនច្បាស់លាស់របស់គ្រួសារគេទាំងពីរនាមជាមនុស្សដែលមានការទទួលខុសត្រូវម្នាក់តែខ្ញុំអាចបន្តមានសុភមង្គលនិងគ្រួសារបច្ចុប្បន្នរបស់ខ្ញុំយ៉ាងណាបើគ្រួសារមិត្តល្អរបស់ខ្ញុំមិនមានសុភមង្គលពេញលេញទេនោះវេលាកន្លងទៅរួត10ឆ្នាំហើយតែមានអ្វីអាចកែខៃបានខ្ញុំស្មានតែបានរៀបការជាមួយគ្រីស្ទហើយហើយគឺជាការដោះលែងខ្លួនឯងពីការពីក្នុងអតីតកាលមិនច្បាស់លាស់មួយនោះតែការប៉ັດ14ឆ្នាំមកនេះជីវិតរបស់ខ្ញុំរួមនៅក្នុងចំណងដដែលពីថ្ងៃនេះទៅមុខខ្ញុំនឹងបន្តរស់នៅជាមួយការអ្នកទុកវិបណិសរីបែបនេះរហូតលើភាពកំសាកការគិតមិនពីបញ្ហាទាំងឡាយកន្លងមកធ្វើឲ្យខ្ញុំស្ទើរតែបាត់បង់សុភមង្គលសម្រាប់ជីវិតភាពកំសាកនិងចិត្តដាច់របស់ខ្ញុំធ្វើបានឲ្យខ្ញុំរស់នៅយ៉ាងឯកាបំផុតនៅលើទឹកដីបរទេសចាប់ទុកថាទេវតានៅអនុខ្ញុំបាត់គ្មានវត្តមានរបស់គ្រីស្ទនិងការព្យាយាមរបស់គេទេខ្ញុំប្រកាសមិនមានសំណាងបានស្គាល់សុភមង្គលដូចបច្ចុប្បន្នទេដោយភាពស្កប់ស្កល់នៅអ្វីគ្រីស្ទបានផ្ដល់ឲ្យខ្ញុំពេលខ្លះខ្ញុំបន្តខ្លួនឯងបាត់ខ្ញុំឆាប់បានចិត្តទទួលគ្រីស្ទលឿនជាងនេះនោះសុភមង្គលរាល់ថ្ងៃនេះខ្ញុំជឿរបស់ខ្ញុំយូរហើយអរគុណណាស់គ្រីស្ទដែលសម្លាញ់ដែលមកគប់លែកដែរមនុស្សស្រីមេនីចិត្តរឹងដូចខ្ញុំនេះម្ដងណាសោះអរគុណណាស់ដែលទឹកដៃឈាមមកដល់ពិភពលោកដ៏ស្អាតស្អាតមួយនេះអរគុណគុណព្រះសម្លាញ់មិសិនដែលមានវត្តមានក្នុងជីវិតម៉ាក់ឲ្យម៉ាក់បានស្គាល់ពីដំណឹងក្តីស្រឡាញ់ដែលមិនអាត្មានិយមនោះមានន័យដូចម្ដេចអ្នកទាំងពីរជាកម្លាំងវិញតាមឲ្យខ្ញុំអាចញញឹមអ្នកវិបដិសារីទាំងនេះបានអរគុណម្ចាស់ជីវិតទាំងពីរអ្នករបស់ខ្ញុំអរគុណដែលបានស្ដាប់អ្នកទាំងអស់គ្នាចាំចាប់ដំណឹងណាសូមជួយអ្នកទាំងអស់គ្នាផងអរគុណណាស់